សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំប្រុសវិចិត្រតិរ័យហើយថ្ងៃនេះខ្ញុំអត់មកលេងហ្គេមទេយកមកលេងហ្គេមទេគឺខ្ញុំមកបរៀនពីកម្មវិធីមួយគឺ Microsoft Word 2010ចឹងមកកម្មវិធី Microsoft Word 2010ហ្នឹងវាអត់ខុសពីកម្មវិធី Microsoft Word 2013 2016ទេគឺវាដូចតែគ្នាទេមានន័យថា shortcut នៅក្នុងហ្នឹងវាអាចខុសគ្នាតិចតួចបំផុតចឹងយើងដំបូងយើងចូលទៅកម្មវិធី Microsoft Word ហ្នឹងមកតោះមកទៀតយើងត្រូវដឹងថាតើតួនាទីកម្មវិធី Microsoft Word ហ្នឹងយើងសម្រាប់ធ្វើអ្វីចឹងតួនាទីកម្មវិធី Microsoft Word ហ្នឹងគឺយើងសម្រាប់យើងវាជាអត្ថបទលិខិតស្នាមឬមួយក៏กระดาษប៉ុនអីចឹងណាចឹងនិយាយរួមទៅគឺតកតូនតំណឹងផ្នែករដ្ឋបាលចំណែក Excel គឺតកតូនតំណឹងផ្នែកគណនេយ្យគឺវាខុសគ្នាត្រង់ហ្នឹងចឹងនៅពេលដែលយើងចូលមកដល់កម្មវិធី Microsoft Word ហើយគឺយើងចុចទៅលើកន្លែង Page Layout សញ្ញាព្រមផេសិតអាប់យើងចូលទៅចំណុចហ្នឹងគឺយើងចូលទៅដើម្បីសេរីกระดาษចឹងបើសិនជាយើងអត់សេរីกระดาษទេគឺនៅពេលដែលយើង print ជាចេញមកក្រៅមកនៅពេលដែលយើង print ចេញមកក្រៅមកគឺវាអត់ស្អាតវាអាចទៅជាវាចយើងវាយស្អាតអស់ហើយតែនៅពេលដែលយើង print មកវាទៅជាវាចឬមួយក៏អត់ស្អាតអីចឹងទៅណាចឹងយើងចូលមកយើងចូលទៅសេរីกระดาษចុច page layout សញ្ញាព្រមផេសិតអាប់ចឹង top ហ្នឹងគឺផ្នែកខាងលើចឹងផ្នែកខាងលើទូទៅគឺគេដាក់1សង់ទីម៉ែត្រចឹងសញ្ញាព្រួញកន្លែងនេះវាមានសញ្ញាព្រួញឡើងហើយនឹងសញ្ញាព្រួញចុះចឹងយើងចេះសញ្ញាព្រួញចុះដាក់1សង់ទីម៉ែត្រមកចឹង top ហ្នឹងគឺយើងដាក់1សង់ទីម៉ែត្រតទៅមកទៀត bottom ប្រសិនបើខាងលើយើងដាក់1សង់ទីម៉ែត្រខាងក្រោមក៏យើងត្រូវដាក់1សង់ទីម៉ែត្រដូចគ្នាដែរអូខេតទៅទៀត left ទូទៅគឺគេដាក់ 1.5 សង់ទីម៉ែត្របើសិនជាខាងកន្លែងហ្នឹងគឺខាងឆ្វេងណាបើសិនជាខាងឆ្វេងយើងដាក់ 1.5 សង់ទីម៉ែត្រខាងស្ដាំក៏យើងដាក់ 1.5 សង់ទីម៉ែត្រដូចគ្នាដែរយើងដាក់វាដូចគ្នាទៅនៅពេលដែលយើង print មកវានឹងស្អាតហ្នឹងគឺអត្ថបទលិខិតស្នាមអ្វីផ្សេងៗគឺយើងដាក់អញ្ចឹងទៅតែបើសិនជាយើងវាយជាសភៅវាយជាសភៅខាងឆ្វេងហ្នឹងលេសហ្នឹងគឺយើងអាចដាក់ 1.5 សង់ទីម៉ែត្រទេយើងដាក់ 1.5 សង់ទីម៉ែត្រនៅពេលដែលយើង print ជាសភៅហ្នឹងចេញមកគឺវាពេលដែលយើងកាប់ទៅវានឹងអាចបាត់សរឬមកបាត់រូបភាពរបស់យើងហ្នឹងទៅចឹងយើងដាក់ 1.5 សង់ទីម៉ែត្រទេគឺយើងដាក់ 2.5 សង់ទីម៉ែត្រហ្នឹងគឺទូទៅណាបើសិនជាយើងវាយជាសភៅយើងដាក់ 2.5 សង់ទីម៉ែត្រទាំងមកឥឡូវខ្ញុំដាក់ 2.5 សង់ទីម៉ែត្រទៅថតខ្ញុំធ្វើជាសភៅយើងចោះតទៅទៀតយើងចូលទៅកន្លែង paper ចឹង paper ហ្នឹងគឺយើងចូលមកនៅក្នុងប្រអប់នេះគេហៅប្រអប់ថា paper size ប្រអប់របស់ paper size នៅកន្លែងហ្នឹងចឹងយើងអត់យក letter ឯក្រដាស់ letter ហ្នឹងគឺវាស្ដៀងក្រដាស់ A4 ដែរចឹងបើសិនជាយើងយកក្រដាស់ letter ហ្នឹងយើងឃើញយកជាមួយអត្ថបទឲ្យស្អាតដែរចឹងនៅពេលដែលយើង print ជាអត្ថបទចេញមកក្រៅវាអាចវាជ្រុំក៏វាអាចដាច់អាចអីចឹងទៅវាអត់ស្អាតចឹងណាចឹងក៏យើងអត់យក letter ទេគឺយើងដូរពីក្រដាស់ letter ហ្នឹងទៅជាក្រដាស់ A4 ដែលវា A4 210x297ចឹងយើងយក A4 ហ្នឹងមកចឹងការវាអត់ចេញកន្លែង210x297 មីលីម៉ែត្រហ្នឹងឯងគឺវាចេញទៅ A4 មួយម៉ាត់ទេតែហ្នឹងណាចឹងយើងយក A4 ចឹងទៅតាមទៅយើងចេញកន្លែង OK ហ្នឹងឯងចឹងនៅពេលដែលយើងចូលមកដល់កន្លែង OK ឧទាហរណ៍ថាខ្ញុំវាយអក្សរ2ជួរចឹងយើងមកអក្សរ2ជួរហ្នឹងគឺវានៅឃ្លាតឆ្ងាយពីគ្នាណាគម្លាតរបស់វាគឺវាមួយក្រឹតអក្សរវត្តទៅហើយគឺវាឆ្ងាយពីគ្នាអញ្ចឹងយើងដើម្បីឲ្យអក្សរនឹងគៀកគ្នាគឺយើងចូលមកកន្លែង home យើងយក no space ណាអូខេអញ្ចឹង no more អក្សរគឺវានៅឆ្ងាយពីគ្នាចំណែក no space គឺធ្វើឲ្យអក្សរនឹងគៀកគ្នាអញ្ចឹងយើងអត់យក no more ទេយើងគំថាអូយើងវាយរួចទៅសេរី paragraph ទៅអីគឺមិនបាច់ទេមុនពេលវាយគឺយើងសេរីក្តារួចហើយយើងចូលមក homeយើងជិះលើ no space តែប៉ុណ្្នឹងទៅនៅពេលដែលយើងវាយអត្ថបទហ្នឹងទៅអត្ថបទហ្នឹងវានឹងស្អាតហើយអត់មានរញ៉េរញ៉ៃឬមួយក៏វាចឬមួយក៏អីឯងស្រីក្តាស់តែប៉ុណ្្នឹងនៅពេលដែលយើង print មកវានឹងស្អាតវានឹងត្រង់យើង print ទៅនឹងល្អហើយហ្នឹងណាអូខេហើយវីដេអូហ្នឹងគឺមេរៀនទី1យើងចាំទៅមើលមេរៀនទី2បន្តទៀតនៅផ្នែកដែលយើងត្រូវវាយអក្សរទំហំឬមួយក៏យើងត្រូវវាយបែបណាឲ្យស្អាតអីចឹងណាអូខេឥឡូវគឺនេះគឺជាវីដេអូទី1ចេះចាំទៅជួបគ្នានៅវីដេអូមេរៀនទី2បន្តទៀតបាទអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយចុច Subscribe ចុច Like ខាងក្រោមហ្មងបាទអរគុណច្រើនជម្រាបលា